យំមួយណាបាទក្នុងហៅតិចហីហៅតិច018ឲ្យលក់បងប្អូនចង់បានអីឆាប់ធ្វើបានលក់អត់អស់មិនដឹងចាំតោ18លក់ធូធូថ្លៃយកមកធ្វើទេបងប្អូននិយាយលេងតែដាក់ចៅដាក់ចងទៅអាតដាក់ចៅហ្នឹងមិនចូលចោលយូអានេះភ័យភ័យស្អីស្អាតមិនបានចូល22ដូកង់នេះវាចកង់ហើយនេះកំរងជីទៅព្រះវិហារជីទៅចិត្តបកាយព្រះវិហារទៅព្រះវិហារឡើងលួយយំតោវាអើងផោងយំទៅព្រមបានតាំងសំពីបានម៉ូតូនេះមកអូវាយម្ដងហើយតើវាយម្ដងហើយតើវាអត់តោម៉ាណតុនវាយដូរដាក់24ស៊ីតម៉ូតូនេះតាំងពីទិញមកព្រម1500 4ដងឬ3ដង4ដងឡើងទៅលើបាទហើយអាទៅព្រម1500ណាស់ហើយអត់ដេកអត់សម្បាក់អីទៅបានដល់1ម៉ោង2ម៉ោងនេះវាងមកដល់ព្រោះខាត់វិញទីតាមបាត់ដងអត់ស្រាងហត់មកទេជាមួយកម្មទៅមើលបងបារីតូជីចិត្តសិតភ្នំ1500អីចិត្តបកាយនៅវិកខ្នងដូរខ្នងស៊ីនវត្ថុក៏ប្រហាក់ប្រហែល20រៀលដែរបាទដូរខ្នងមួយ40000ស៊ីន40000ជាងហើយនៅឈ្នួលគេរត់លោកបានសម្រាប់ដូរដាក់24បពេលចូលឆ្នាំព្រោះអាខែអាខែចូលឆ្នាំហ្នឹងយើងទៅពីថ្ងៃហ្នឹង500គីឡូដីជាងជួយ500គីឡូដីថ្ងៃហ្នឹង500គីឡូដីយើងទៅពីមើលហើយមើលគាត់គាត់ខ្បោះស៊ីនវាគាត់ធូរទេប៉ាំងខ្សុចច្បាច់វាឲ្យតែអស់អាហាំវាហ្នឹងនេះដូរនេះដូរក្នុងប្រហែលមួយឆ្នាំដែរតែកូនតើកូនតើគីឡូតិច19000ប្រហែលមួយឆ្នាំប្រហែលខែអឺអានេះក្រោះនេះបាទ023វិញរើមសិន23ធនចាញ់នេះទេ022ធនទៅមកតែតម្លៃលក់ក៏ចាញ់ដែរ022ខ្លាំងជាងzone 23 facebook វាដូចគ្នាឬមួយក៏គូខោ23ដូរសរិដូររៀងអស់សិនក៏ដូរតែ zone 24 24ដូច23តែរហូតហើយ23 facebook វាស៊ីសាំងតិចជាងណ៎វាស៊ីសាំងតិចជាងអានេះបាទវាប្រហែលគ្នាដូកង់មួយស៊ីនស៊ីន
តឡៃទៅហ្មងលុយគេដូរហ្មងគេរៀបខ្លៃទៅសំដុំដាក់នោះដាក់នោះប្រហែលប្រហែលដល់គ្នាហ្នឹងព្រោះនោះដាក់ផលថ្មីនោះកម្មនេះដាក់នេះលើសបាទកម្មផ្សេងហ្នឹង